មើងរួមមើងរួមអត់ជួយណាខ្ញុំមកខ្ញុំមកដូចអានហើយឲ្យចុះមកណាតែខ្ញុំតែមើលពោះហកយកឲ្យតែជិះជក់ចុះងប់ហើយតាតើញ៉ាំយឺនដូចអត់ផៃពីឆ្នាំបោះតែទៀតអត់មិនមិនមានអីសិនមួយអាស៊ីមួយអាស៊ីមកមើលហ៎ជើងតយើងខ្លួនណាយឯងអូយស្អាតមែនម៉ាគេមិនចាំលុយស្អាតពីណាកុំបាំងអញម៉ែអីបានអេមើលទៅមិនបាញ់ពេលមិនទៅអូយតាមិនសាច់ឆានដល់មុខអញជាប់បាត់លើស្ងៀមមើលមិនចាំចាំអេបើម៉ែអូអូមិនសាច់ទៅបាយអីណៃមិនបាញ់ទូសាក់មិនសាក់ហ្នឹងណាដាក់ពីហូកណាត់មើលកណាត់ចងក្បាលផងកណាត់ប៉ិនហ្នឹងម៉េចចេះហូកណាត់មកហូមើលកណាត់ជូតរនៀបជូតអីហ្នឹងបាយជើងអឺបាក់កណាត់ជើងបាក់ដៃកណាត់ស្អាតទៅនិយាយលេងទៅញ៉ាំកណាត់ទៅប៉ិនហ្នឹងបាក់ទៅផ្ទះតាប៉ាហ្នឹងអត់ឈឺទេក្នុងវាដាក់ដៃកូនចឹងអត់នេះទេគួរឲ្យដឹងគួរអត់ខ្លាំងគួរថែមតិចទៀតអត់ដឹងថាថងណាតែយកពីណាអូយឯងទៅលេងញ៉ាំទៅលេងញ៉ាំថាបងណាអីអានេះអូយកុំទៅមកលេងលើពុកញ៉ាំបងណាទៅថាខ្លះក៏អាចកំលេងជន់កន្លែងគេដែរថាស្បែកលេងគ្នាទៅគេដកឲ្យខាងដល់ស្បែកកម្មអាយណាសំបានតាមានសោមជើងកុំញ៉ៃណៃកន្លែងណាចូលខ្លះអាចខ្លះក៏អាយវិញខ្លាចញ៉ាគេមកទាន់គេស្ដីឲ្យខ្លះណាមកទុកទឹកទៅទៅបាក់គេចាប់ទៅខ្ញុំហៅទុកទឹកអកូនវិញចាញ់គេចើមកពីតានេះឡាសេកហ៎មិនដឹងអារ៉ាបាញ់មកតោះសោះមកវិញមកទេអូតែមកវិញគឺឡាតែឈ្មោះណាឌៀងអូមកមកអានឹងតាស្បែកកម្មមកណាស់ណាស់ណាស់សុំអ្នកសេអីនេះអើអើកាបកាអត់បានចាំមកចាំមកគូទៀតគូក្បងមកគូចាំចាំចាំយកគូយកអាយសុកអាយកោនិយាយដល់រកកណាត់ទីមើលចង់ក្បាលចេះបានត្រូវមែនទេមានតែម៉ាក់ខលយោមានតែម៉ាក់
កាំលៀបពាក់អានហើយ2 3ផ្លែចាំស្អីមកស្អីបានគ្នាស្អីអីគូអីវិញតតែដាក់ដាក់ស្បែកកំចូលហ่าគូចាបោះសក់ក្បាលមើលដៃនេះចាប់សក់នេះដូចជាផឹងបងគាត់ឆ្លើយយកកាន់គាត់ទីគេហ่าឆាតដល់ធំអីអឺខ្លាទៀតគឺស្ដាយទៀតបាត់តែឈូតហ្នឹងហើយតែនិយាយវិញតាយយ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 អត់ជួយអាបាញ់អាយ៉ាគឺរ៉ែប្រាំរ៉ែបលីមៀរអឺរ៉ែប្រាំបែកអាយតាយឈីមតោមកហ៎មកឆ្វាយខ្លួនមើលពីគូនេះធ្វើមកដល់ស្បាយក្នុងកណ្ដាទៅលេងលុកក្ដៅណាគេបាត់ទេអេអូនស្មៃចាច់បិទមកទេចាំបាយនៅលើលេងទេណាយីបងចៅមកអាយក្រែតិចមើលអត់ចាំមកអានេះហើយចាអានេះក្រែតិចមើលញ៉ាំតាស្វាយកំបោអត់ទៅស្អកមកចាប់វិញចុះមកឡើយកូនញ៉ាំនោះអញថាមកទៅចូលទៅញ៉ាំវើណតាតំដែងមកមេតាចូលបួនហើយបងយកនំមកនៅតាចូលហើយថ្ងៃនេះយកមកបញ្ចូលសបហើយលើក្រោយព្រៃមួយទៅរົບអាចទៅគាត់ដាក់អឺដាក់បាច់អឺយកទៅសាយណាលំបោអីយ៉ាមកអីចូលវិញមកតាអីតាសុយយ៉ាងមកតាមកទេហ៎បើបុកមកអូអានេះអូទេតាំងតាំងឡើងនឹងភ្នែកតាំងតាំងភ្នែកមើលទូរស័ព្ទតាថតបានមួយទៀតអូនិយាយបានទេសំអាងទីថាមកវិញតាំងមកទៅឆោតបុកមកអរឡាគូហ្នឹងខ្ញុំតែស្អាតស្រឡាញ់ខមមិនដូចលើកមុនអូយចាំនិយាយនេះមែនមកគេស្អាតឬខ្ជូថាគេមកដូចជូតអូខេខ្ញុំស្អាតហើយយកមានតែហ្វេតហឹមបងឲ្យថតខ្ញុំយូរពេកមកខ្ញុំខ្មៅណាស់ណាស់មកតាមណាស់វិញនេះបេះដូងបងវាកំពុងតែដាក់មកនេះហើយនេះហើយព្រេសទូណែខ្ញុំៀបក្រែបឲ្យពេញຫມាត់ឲ្យញ៉ាំឃើញសុខណែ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 អឺម៉ែម៉ែ
ឯងថាម៉ែរលឹកទី2ត្មាត់អឺម៉ែមើលមីលលីងម៉ែជឿអើយម៉ែអឺម៉ែអូម៉ែខ្ញុំលាបតបផ្នែកទេម៉ែស្អាតលាបជាមកក៏បានក្នុងជាមកយកគុកហូបវិញចូលទៅទៅវិញអាយដល់ទីលានអូតាអីអូម៉ែអូនឹងអាកោអត់ទេបដាក់លើក្បាលទេធ្វើស្អាតហ្នឹងតាស្អាតកំមិនលាបអត់ដល់លាបក្រែមហ្នឹងឯងចារបស់នេះអត់ផងប៉ាត់ខ្លួនម៉ែនេះមិនក៏ហំក៏ហំមានណាប៉ាត់ខ្លួនអាហ្នឹងឯងគេក្រែមដែរណាឯក្រែមតាមកមកធ្នោជាតិពីមកធ្នោជាតិមកដូចខ្លួនឯងស្អីគេឡោបាញ់ឡោបាញ់ទៅមិនទៅឥឡូវបាញ់តែមកគ្រប់ពឹងស្ទុះផ្ទះដែរអត់ឲ្យកុំដសាខ្ញុំដឹងចឹងដែរម៉ែញ៉ាំបាយហូបវិញទៅផ្ទះម៉ែចាំហេតាស្អីឲ្យមកមកហ៎មកឆ្មាវិញមកឆ្មាគូឡើងគូមកចេញមែវៗយកធ្វើបាក់ទៀតធ្វើបាក់មិនគេដល់ស្អាតទេไอ้อันนั้นตามไปกับคือละได้ชื่อใส่ได้อันนั้นจ้ะมาเลยไปมาไปชื่ออะไรเนี่ยมาลูกอ่ะลูกกูเลยเนาะนําคุยกูคงมาติ๊กๆเลือนอ่ะสไลด์มาอ่ะตามกูอ่ะอะเท่เกณฑ์น่ะกูอ่ะมาเลยนําคุยให้ทําซะนําคุยซะก็มามาเกณฑ์น่ะเอามาโอเคไปวะเนี่ยตามคือ1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60